រឿងទី1ដែលខ្ញុំចង់ឲ្យបងប្អូនដឹងពីបញ្ហាខ្លះខ្ញុំមិនដឹងថាជាចំណាត់ការរបស់សម្តេចអគ្គមហាបវរបតីឬមួយក៏ជាចំណាត់ការរបស់មន្ត្រីជាន់ថោកមួយចំនួនដែលចូលចិត្តយកមុខយកមាត់ដើម្បីផ្គាប់ផ្គុនណាផ្គាប់ផ្គុនតួមន្ត្រីថ្នាក់លើដើម្បីឡើងតំណែងតួនាទីណាយកមុខគេហៅថាពួកអាយកមុខហើយខ្ញុំមិនដឹងថាយ៉ាងម៉េចទេរឿងអស់ទាំងហ្នឹងថាបើមានប័ណ្ណបញ្ជាមកខ្ញុំដូចជាអត់បានឃើញនៅការប្រកាសរបស់រដ្ឋាភិបាលណានៅចំណុចណាមួយដែលប្រកាសថាពលរដ្ឋខ្មែរណាដែលមិនបានទៅចូលរួមចាការអបអរសាទរនៃការជីកព្រែកបើកសម្ពោធនៃការជីកព្រែកហ្វូណនដែលចូលនឹងទទួលរងការដាក់ទោសទណ្ឌជាប់គុកជាប់ច្បាប់អីទេអានឹងខ្ញុំបានឃើញលិខិតចេញសេចក្តីប្រកាសបែបហ្នឹងហើយបើសិនជាមានលិខិតចេញសេចក្តីប្រកាសបែបហ្នឹងខ្ញុំក៏សូមឲ្យរដ្ឋាភិបាលប្រកាសជាសាធារណៈជូនដំណឹងមិនមែនទៅកសិបកសុបតែគ្នាឯងណាបើរដ្ឋខ្មែរក្ដួយម៉ែក្ដួយម៉ែវាអាចទៅម៉ែក្ដួយម៉ែវាកុំមិនចោលក្ដួយក្ដួយអាយ៉ាក់ផាក់ផាក់កុំមិនចោលឆ្លែងឆ្កែណាក្ដួយម៉ែឯងកាត់ចេញពីសេមន់ឬមួយក៏កាត់ចេញពីសេទាណាកុំមិនចោលឆ្លែងថោកណាចាប់បើកុំមិនចោលក្ដួយឯងអាមួយគ្រប់ត្រួតភ្លើងទៀនអាមួយគ្រប់ត្រួតគណៈបកណាកំឡុងជាតិអាមួយទៅគ្រប់ត្រួត CPP គ្រប់ត្រួតអាណាក៏គ្រប់ត្រួតទៅប៉ុន្តែឯងជាឈាមជ័រតែមួយហើយគួរតែរឹតចំណងរឹតបន្តឹងនៅមនោសញ្ចេតនាមិត្តភាពនៃការរាប់អានណាក៏មិនចោលក្ចុយមិនមែនហើយងាប់ចិត្តចូលមកឈុះឬឯងខ្យល់ក៏ដួលទៅញៀតចិត្តខាងហ្នឹងជាអ្នកយកឯងទៅពេទ្យមិនមែនមន្ត្រីជាន់ខ្ពស់យកក្ដួយម៉ែឯងដាក់ឆ្លែងកូនមិនចោលចោះបតោឆ្លែងឯងទៅពេទ្យទេមិនក៏ក៏មិនចោលអាយ៉ាឯងអស់ឯងហ្នឹងមិនក៏អត់ចេះយល់ចឹងហ៎ហ៎ក៏មិនចោលឈាមថោកមួយចំនួនដែលចូលចិត្តបែងចែកបពុនិយមហ៎ខ្ញុំថាខ្ញុំអត់ចង់និយាយទេព្រោះតាខ្ញុំនិយាយគឺឆេះហ៎ខ្ញុំអត់ចង់មើលរឿងអស់ទាំងហ្នឹងទេដីសាយគេខ្ញុំចង់សម្រាកខួរក្បាលខ្ញុំប្រាប់បងប្អូនតាមត្រង់ថាខ្ញុំកំពុងតែជួបបញ្ហាវិបត្តិផ្លូវចិត្តអញ្ចឹងខ្ញុំចង់សម្រាកណាវាបញ្ជាក់នៅការឈួតខ្លួនឯងអត់អំពើគ្មានអ្នកណាមកមើលថែខ្ញុំទេណាណាខ្ញុំឲ្យបងប្អូនអំពើសម័យពលពតទៅទៀតសម័យពលពតឪពុកខ្ញុំគេមកចាប់ឪពុកខ្ញុំយកទៅគេក៏បានឯងក៏គេប្រាប់ម្ដាយខ្ញុំចារស់យីមសុស្ដីបងគាត់គ្រាន់តែគាត់មិនទៅគ្រប់ត្រួតប្រជារាសំសុស្ដីខ្ញុំគាត់ខ្ញុំឲ្យគាត់ទៅខ្ញុំគាត់មិនជុំ4 5នាក់មកគាត់ប្រាប់យើងថាទៅណាឬណាចាប់មានរឿងអីហេតុអីហើយខ្ញុំសួរថាគាត់ទោសអីមូលហេតុអីថាគាត់បានចាប់គាត់ទៅណាឲ្យមានអត់សុំមិនឈុនមិនឈុនណាឈាមថោកឈាមថ្លៃអីយ៉ាងណាក៏ថ្លៃជាងឯងដែរហើយស្លាប់ចៃមរាយខ្លួនឯងហ៎ចាប់ទៅយកទៅណាមិនតិចឲ្យប្រពន្ធកូនដឹងខ្លួនតិចទៅក៏អស់ចិត្តដែរហើយដឹងថាឥឡូវគាត់នេះមានទៅកំហុសនេះប្រព្រឹត្តអញ្ចេះលួចរបស់គេឬមួយក៏ធ្វើអ្វីខុសឲ្យដឹងតិចទៅអស់ចិត្តដែរបាទបើថានឹងមានការលើកលែងទោសត្រឹមត្រូវចាមតិរបស់ពលរដ្ឋបើមុននឹងចេញសេចក្តីប្រកាសចាប់ទៅលើកំហុសអ្វីមួយការពិបត្តិចោតចាវាមិនដែលបាត់ចោលគ្រាន់តែអត់ទៅចូលរួមការជីកព្រែកណាអបអរសាទរនៃការជីកព្រែកបើគេចាប់ទោសទណ្ឌចាខ្ញុំឲ្យបងប្អូនមកស្ដាប់ឲ្យអស់ហៅឲ្យដឹងតិចទៅឲ្យអស់ចិត្តដែរបើសាគាត់នឹងធ្វើព្រឹកធ្វើអំពើអាក្រក់ទៅលួចទៅប្លន់ទៅអីគេអានឹងយកគាត់ទៅធ្វើមិនធ្វើទេខ្ញុំមិនថាទេឲ្យដឹងប៉ុន្តែអានេះអត់សោះវាដូចចោលសុទ្ធទៅណាប៉ូលីសនឹងដូចមិនមែនប៉ូលីសខ្មែរដូចមិនមែនមនុស្សទៅទៅដូចចោលណាតែចាប់មនុស្សចាប់បង្រត់ដូចចោលហ្មងណាអត់ប្រាប់អត់អោយដឹងប្រពន្ធកូនណែឆោឡៅដល់ផ្អើលដល់រហូតកដាយកតយកណាគាត់ទៅផងពៀនផងទៅនោមផងហើយគាត់ចាស់ទៀតគាត់អាយុជាង60ហើយបងតែតែគេហាមដាច់ខាតអត់អោយគាត់ដាច់ឆ្នាំទេបងណាស្វ័យទៀតស្រុកចកាលើហ្នឹងចុះទៅហ្នឹងថាទៅដំបងគេធ្វើទឹកថាទៅទៅទិញកូនឈើកូនព្រោះផ្ទះខ្ញុំផ្ទះលក់កូនឈើចាអត់ចូលទៅទិញកូនឈើហ្នឹងដល់ពេលសួរពុកខ្ញុំមួយពីរថាមេមិនបានអត់ទៅក៏គំត្រូវប្រៃជីកហ្នឹងពុកថាខ្ញុំអត់បានទៅទេមេឯងដោយសារខ្ញុំឈឺខ្ញុំជំរាបសួរមានលក្ខណៈអីចឹងខ្ញុំជំរាបសួរខ្ញុំជំរាបសួរសម្រាប់បងប្អូនណាដែលចូលរួមខមមិនក្នុងលក្ខណៈមួយសេចក្តីថ្លៃថ្នូរប៉ុន្តែឯងមិនឈុននេះក្ដួយម៉ែស្រុកចុយណាខ្លួនឯងស្រួលដែរហ៎អញដែរទេ
យល់ហ្នឹងរបស់ខ្ញុំនៅក្នុងដែលខ្ញុំតែឆ្កែទេដែលចុញរាយខ្លួនឯងយល់ហ្នឹងស្រួលដែរហាគេដែលចុញរាយខ្លួនឯងចឹងស្រួលដែរហីហាគាត់មិនគ្រប់គ្រងប្រជិកហ្នឹងរហូតខ្លាចចាប់ខ្លួនគាត់ខ្ញុំបោះរុនហ្នឹងខ្ញុំដឹកគាត់ទៅហ្មងចានេះជឿគឺជាទឹកភ្នែករបស់ប្រជាពលរដ្ឋដែលគាត់ធ្វើចង់និយាយថាគាត់បញ្ចេញនៅភាពសោកស្ដាយចំពោះចំណាត់ការរបស់មន្ត្រីថ្នាក់ក្រោមណាខ្ញុំអត់ដឹងថាគាត់ទទួលបញ្ជាពីរាជរដ្ឋាភិបាលមួយណាទេណាមូលហេតុអីបានចេញចំណាត់ការបែបហ្នឹងមកគ្រាន់តែគេមិនទៅចូលរួមសួរថាអត់3 4 5អ្នកហ្នឹងជីកព្រែកអត់ហើយឬយ៉ាងម៉េចខ្ញុំសួរតាមត្រង់ណាខ្ញុំសួរទៅកាន់រាជរដ្ឋាភិបាលតែចំណាត់ការបែបហ្នឹងហេតុអីក៏មិនចេញសេចក្តីប្រកាសមកឲ្យប្រជាពលរដ្ឋបានដឹងមុនពេលពលរដ្ឋធ្វើការរិះគន់តាំងថាគេហ្នឹងណាប្រើសម្ដីមិនសមរម្យធ្វើការរិះគន់ចេញមកខុសរបៀបខុសស្តង់ដារឥឡូវប្រជាពលរដ្ឋឬមួយក៏ជាចំណាត់ការរបស់មន្ត្រីថ្នាក់ក្រោមដែលចេញមកខុសស្តង់ដារខ្ញុំសួរតាមត្រង់ដោយសារតែខ្ញុំវាអត់យល់ណាណាបើចាប់យើងបើចាប់ចាប់ចោះចឹងទេចាប់ឲ្យអស់ពលរដ្ឋណាដែលអត់ទៅចូលរួមនោះកុំចាប់តែខាងសកម្មជនកុំមើលតែកំហុសចឹងណាខ្ញុំវាអត់យល់ណាឈាមអញថោកអញមកនៅប្រទេសគេឲ្យគេចិញ្ចឹមឈាមហ្អែងថ្លៃនេះមកនៅប្រទេសគេធ្វើកាចះគេនេះអាដឹងអាណាថោកជាអាណាទេអេមីអីម៉ៃឈុនមែនមីឈុនទេម៉ៃឈុនចាម៉ៃឈុនម៉ៃឈួនណាឈូនណាម៉ៃឈួនណាម៉ៃឈួនណាអាធ្វើកាចះគេមកជីវិតណាមកបានដេកច្រាស់នឹងដល់អាយុ65ងាប់ទៅអាចោឈាមឆ្កែណាព្រោះអីឈាមហ្អែងឈាមចុយម្រាយឯងណាអូងាប់ហើយមើលកន្លោសាច់ឈាមអញផងណាអើយអញ្ចឹងបានថាបងប្អូនណាខ្ញុំចង់ជម្រាបទៅកាន់បងប្អូនថាធ្វើអ្វីក៏ដោយណាបើសិនជាបងប្អូននៅតែគិតណាធ្វើនេះខ្លាចខុសធ្វើនោះខ្លាចខុសកុំខ្លាចខុសផ្ទុះមតិសុំការតវ៉ាដោយសារអីយើងត្រូវការរកដំណោះស្រាយឲ្យខ្លួនឯងយើងត្រូវការរកភាពខុសនឹងត្រូវមិនមែនយើងតវ៉ាទៅខុសទេណាមិនមែនគ្រាន់តែយើងចេញមាត់និយាយខ្លាចតគុករហូតទេយើងនិយាយដើម្បីរកភាពយុត្តិធម៌ឲ្យខ្លួនឯងកន្លែងណាដែលចំណាត់ការរបស់មន្ត្រីថ្នាក់ក្រោមធ្វើមកលើសកំណត់ពេកក៏យើងមិនអាចទទួលស្គាល់បានដែរណាយើងមិនអាចទទួលស្គាល់បានដែរព្រួយជាចំណាត់ការដែលធ្វើមកលើសហើយកុំចង់ផ្គាប់ផ្គុនណាកុំចង់ផ្គាប់ផ្គុនសម្ដេចពុកឯងកុំចង់ផ្គាប់ផ្គុនសម្ដេចបវរបាត់ដីឯងអះច្រឡំសម្ដេចអគ្គមហាបវរធិបតីណាណាដោយការយកលេសចាប់តាប់គ្នាឯងមើលបំណាំតែគ្នាឯងណាចាំចាប់កំហុសតែគ្នាឯងពេលដែលទៅតែគ្នាឯងខ្លួនឯងអត់បានជម្រាបជូនដំណឹងទៅកាន់ប្រជាពលរដ្ឋជិតខាងទេតួនាទីមេភូមិមេឃុំពួកឯងនេះនៅតាមបណ្ដាភូមិឃុំនេះហើយធ្វើអីគេពេលដែលឯងទៅដោយពលរដ្ឋក៏លើកនិយាយមិនចឹងពេលដែលទៅតែគ្នាឯងស៊ីបស៊ុបកលឹមកលុំនិយាយខ្សឹបខ្សៀវគ្នាតែគ្នាឯងទៅហ่าហ่าទៅធ្វើណានេះបបួលគេសិនជូនដំណឹងគេផងបើគេថាខ្ញុំមិនបានទៅចូលរួមទេគេរវល់បែបនេះយើងក៏គួរតែយល់ពីធុរៈរបស់គេដែរបើគេបានតែចូលរួមក៏ចូលទៅអត់ប្រមាណគ្រួសារហ្នឹងជីកព្រែកអត់ហើយមែនមើលសួរតាមត្រង់មូលហេតុអីបានឈិនទៅដល់ដំណាក់ការចាប់ទោសអូដំណើរគ្នាហើយយកគ្នាទៅដាក់គុកដាក់ច្រវាក់នេះណាទាំងដែលគេអត់មានកំហុសនេះខ្ញុំវាអត់យល់ណាខែក៏តនការីមណ្ឌលការីទៅចេះមួយហើយចំណុចមួយទៀតដែលខ្ញុំលើកយកមកនិយាយណាបងប្អូនក្រៅពីការផ្ទុះមតិប្រឆាំងនៃការតវ៉ាចាយុនអន I'm so agree to yeah ប្រកាន់វាទៅអីវាឆ្កែនឹងវាចុយតែម៉ែឪឯងនឹងយើងកុំនេះកុំបាច់ទៅមើលអីទេបាច់អានខមមិនវាអីទេណា
សត្វឆ្កែវាឆ្កែវាបានតែធ្វើជាឆ្កែខំប្រុសបំរើគេតែប៉ុណ្ណឹងបំរើគេប្រទេសកម្ពុជាមិនអស់ចិត្តទេធ្វើជាឆ្កែបំរើនៅក្រៅប្រទេសណាឡើងធ្លាក់ផ្លោកស្តាឯនៅខំប្រឹងអូយខ្ញុំអត់មានទៅខួរអីអត់មានទៅកម្មដល់ថ្នាក់ហ្នឹងទេចាឥឡូវខ្ញុំមកឲ្យបងប្អូនមើលអំពីការបកស្រាយរបស់រដ្ឋមន្ត្រីស្រីម្នាក់ចាណាសមត្ថប៉ាងចំណាននយោបាយព័ត៌មានទូរទស្សន៍ជាតិកម្ពុជាសូមគោរពជម្រាបសួរដល់សម្តេចអាដាមលោកជំទាវលោករស្រីបងប្អូនប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសថ្ងៃនេះទូរទស្សន៍ជាតិកម្ពុជាសូមបង្ហាញជូននៅកម្មវិធីកិច្ចពិភាក្សាពិសេសស្តីពីកិច្ចសហការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមហៅកាត់ថា CLVDTA ដែលប្រធានបទនេះបងប្អូនប្រជាប្រដ្ឋខ្មែរភាគច្រើនបានយល់ហើយក៏ប៉ុន្តែនៅសល់បងប្អូនប្រជាប្រដ្ឋខ្មែរមួយចំនួនតូចប៉ុណ្ណោះដែលគាត់មានការភ័ន្តច្រឡំថ្ងៃនេះខ្ញុំបានមកដល់ទីស្តីការនៃក្រសួងពាណិជ្ជកម្មដែលក្រសួងពាណិជ្ជកម្មគឺជាសេនាធិការរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការអនុវត្តនៅគម្រោងទីទៀតបានស្ដាប់នៅការផ្ដាល់គេហៅថាផ្ដាល់នៅមតិណារបស់លោកជំទាវក្រសួងពាណិជ្ជកម្មចាស់កៅច័ន្ទនិមលចាស់កិច្ចសហប្រការនេះហើយយើងក៏ទទួលបានការអនុញ្ញាតធ្វើជាវាគ្មិនពិសេសពីសំណាក់លោកជំទាវចំនិមលដែលជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មខ្ញុំបាទសូមគោរពជំរាបសួរលោកជំទាវបាទបាទអរគុណលោកជំទាវដែលបានផ្ដល់ពេលវេលាដល់ទូតកម្ពុជាលោកជំទាវសំណួរជាដំបូងរបស់ខ្ញុំដែលសារតែកិច្ចសហប្របត្តិការតំបន់ត្រីកោណអភិវឌ្ឍនេះគឺសម្ដេចដែលជួក៏ដូចជាសម្ដេចធិបតីលោកបានបកស្រាយរបស់ក្បាយហើយប្រជាប្រដ្ឋខ្មែររបស់យើងភាគច្រើនគឺលោកបានយល់ហើយប៉ុន្តែនៅក្នុងពេលនេះខ្ញុំបានចង់ឲ្យលោកជំទាវធ្វើការបកស្រាយថាតើកិច្ចប្រជុំកំពូលទាំង11លើកក្នុងក្របខ័ណ្ឌស៊ីលវីយើងសម្រេចមកលទ្ធផលជារួមវិញខ្លះដែរបាទចា៎សូមអរគុណបងប្អូនចំណានចំពោះសំណួរដែលបានលើកឡើងនេះហើយខ្ញុំនៅក្នុងនាមក្រសួងពាណិជ្ជកម្មក៏សូមធ្វើការថ្លែងអំណរគុណចំពោះការផ្តល់ឱកាសឲ្យយើងខ្ញុំធ្វើការរំលឹកបន្ថែមទៀតនៅអ្វីដែលជាសមិទ្ធផលចាញ់អំពីរយៈពេល25ឆ្នាំចាពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមដែលយើងហៅកាត់ថាជា CLVDTA នេះចាហើយក្នុងរយៈកាលដែលកិច្ចពីកັບការចាប់ផ្ដើមតាំងពី1999រហូតមកដល់ពេលនេះរយៈកាល25ឆ្នាំនេះយើងមានកិច្ចប្រជុំកំពូល11ដងចា៎ហើយនៅក្នុងនោះសមិទ្ធផលជារួមគឺសម្រាប់ត្រីភាគីតែម្ដងគឺជាការតភ្ជាប់សេដ្ឋកិច្ចរបស់យើងការតភ្ជាប់ហើយនឹងបង្កើនឡើងនៅកំណើននៃពាណិជ្ជកម្មនិងកសិពាណិជ្ជកម្មរបស់ត្រីភាគីនេះចា៎ដោយឡែកយើងបានឃើញថាចំពោះកម្ពុជាសមិទ្ធផលជាផ្នែកពាណិជ្ជកម្មដែលយើងទទួលបាននោះយើងឃើញថាផលិតផលសរុបក្នុងស្រុករបស់ខេត្តទាំង4ចាគឺមានការកើនឡើងហើយកើតទៅជាមាននៅតុល្យភាពចាដែលកាត់បន្ថយនៅកម្រិតនៃការអភិវឌ្ឍដែលពីមុនមកជាតំបន់ដាច់ស្រយាលចានៅជាប់ព្រំដែនដែលយើងទៅមិនដល់ដូច្នេះហើយការអភិវឌ្ឍមានចាបើតាមអ្វីដែលលោកជំទាវចោមនិមលគាត់បានមានប្រសាសន៍ចាខ្ញុំមើលទៅហ្នឹងហើយតំបន់ពីមុនទៅតំបន់គេហៅថាតំបន់ដែលដាច់ស្រយាលចាដែលទៅមិនដល់ឥឡូវវាទៅដល់ហើយកន្លែងណាក៏យួនទៅដល់ដែរលោកជំទាវចាហើយខ្ញុំសំសសើរចាការបកស្រាយរបស់លោកជំទាវពិតជាបានក្បោះក្បាយមែនតាហ្នឹងហើយកំឡុងពេលដែលលោកជំទាវបកស្រាយហ្នឹងមិនដឹងថាលោកជំទាវហ្នឹងកាត់តប្រហែលដងទេចាពួកអីអ្វីដែលខ្ញុំលឺលះហិលះហៀងមកគឺថាលោកជំទាវអត់ចេះអត់ដឹងខ្ចល់អីផងហ្នឹងចាលោកជំទាវហ្នឹងគឺថានិយាយដូចមើលអសចានិយាយតាមតែគេមើលដាក់អសឲ្យអានទេលោកជំទាវចាបើជាកំណត់ឬមួយក៏ជាមាន idea មកខ្លួនឯងតែម្ដងឬមួយក៏ខ្លួនឯងជាអ្នកណាជាម្ចាស់ការឬមួយក៏ជាគេហៅថាអ្នកកាន់ក្តាប់ឬអ្នកគ្រប់គ្រងទៅខាងនឹងតែម្ដងចាគេអត់ប្រើភាសាអញ្ចឹងទេណាលោកជំទាវហើយថ្ងៃណាមួយប្រសិនបើឆ្លងខ្ញុំឲ្យបងប្អូនមកមើលនៅបញ្ហាមួយទៀតរឿងបញ្ហាគម្រោងនេះចាបោកនឹងហើយអេលីសាហ្សេរ៉ាចា Hello បងចាសសួស្តីអូនសួស្តីខ្ញុំមកឲ្យមើលបញ្ហាមួយដែល
នឹងព័ត៌មាននឹងខ្ញុំស្ដាប់មកត្រូវអត់ទេចាលោកមកលើព្រះពិតការជីកព្រែកនេះគឺក្នុងគុតខ្ញុំឲ្យបងប្អូនមកមើលមួយទៀតពីមន្ត្រីសមត្ថកិច្ចដែលក្នុងកំឡុងពេលមួយគឺមន្ត្រីសមត្ថកិច្ចម្នាក់ដែលគាត់បានធ្វើការបង្ហោះសារចាហើយខ្ញុំនៅក្នុងចំណោមនោះដែរខ្ញុំក៏សូមឆ្លើយតបទៅកាន់លោកពូបន្តិចណាប៉ុន្តែបើភាសាលោកពូប្រើមករៀងបន្ទាបបន្ទាបបន្ថោកខ្ញុំខ្ញុំក៏បន្ទាបបន្ថោកលោកពូដែរចាលោកមិញព្រះទរុនលេងលេងដល់ហើយបងប្អូនយើងទៅប៉ះអាយអស់ណាបាទទូយ៉ាងណាក៏ដើម្បីសវត្ថិភាពសន្តិសុខជូនផ្នែកដឹកនាំក៏ដូចជាជូនប្រជាពលរដ្ឋក្នុងសន្តិសុខជាតិគឺថាគាត់ខិតខំពុះពារណាថាភ្លៀងគោខ្យល់អីទេណាហើយចាសសួស្តីបងខនចន្ទាខែបាទក្រុមហ៊ុននេះវាប្រឡោះឯងចោលតែឯងទៅជាចូលអានេះវិភាគដែលជារដ្ឋាភិបាលតែនេះនោះវាមានប្រឡោះអត់ណាខ្ញុំសូមជម្រាបជូនទៅដល់អ្នកវិភាគបាយកកបាយកដាំងទាំងឡាយណាប្រតិភិបាលបន្តរឿងដី4ខេត្តកចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីដែលអត់រស់តែទៅចោលប្រកាសថារឿងរដ្ឋាភិបាលកាត់ទៅឲ្យយូរឲ្យយន្តណាមេណានោះហើយនឹងទុកឡើងវិញណាជាវិភាគវិភាគតែសម្រាប់តម្រូវខ្លួនយើងយើងមិនមែនឆ្លាញ់ជាតិតែម្នាក់ឯងទេបើយើងឆ្លាញ់ជាតិមិនមែនរត់ទៅក្រោកក្រោមនៅប្រទេសគេរត់ត្រាស់អាយុទេណាមួយអ្នកខ្លះសរុបអង្គចានទី2ឬព្រះឧទយើងកាត់ធំនឹងចាស់ព្រោះវាវែងឆ្ងាយខ្ញុំអត់ចង់ស្ដាប់វែងឆ្ងាយយើងនិយាយកាត់កាត់ចាជំរាបទៅកាន់លោកពូបន្តិចចាអ្នកវិភាគបាយកកបាយក្តាំងណាហ្នឹងហើយបាយកកបាយក្តាំងខ្ញុំគេហៅថាបាយក្តាំងលំដាប់ credit ខ្ពស់ពូមិនមែនបាយកកបាយក្តាំងសេរីក្តិតខ្មៅខ្ចាំងណាកកដូចជាខ្ជុងច្រាស់ហើយកើតមហារីចុកក្តិតទេណាប្រាប់ពួកឯងបន្តិចណាមើលសេរីបាយកកបាយក្តាំងពួកខ្ញុំដែររត់ទៅក្រៅប្រទេសផងណាហើយបាយកកបាយក្តាំងពួកឯងហ្នឹងច្រាស់ទៅបានអីដែរពូហាពួកឯងដែលចេញមកនិយាយអ្នកវិភាគបាយកកបាយក្តាំងហ្នឹងហើយពួកឯងអ្នកការពារសុខភាពរាជរដ្ឋាភិបាលការពារសុខភាពរដ្ឋាភិបាលប៉ុន្តែពួកឯងបានការពារសុខភាពប្រទេសនិងការពារសុខភាពប្រជាពលរដ្ឋទេពូណាពួកឯងរៀននិយាយស្ដីឲ្យគេគោរពផងឲ្យក្មេងឲ្យតម្លៃពួកឯងក្នុងនាមពួកឯងគឺជាមន្ត្រីសមត្ថកិច្ចដែលច្រាស់ប្រាក់ខែរៀសណាណាអាខ្មៅអាខ្មៅទាំងខួរអាខ្មៅទាំងសបកអាខ្មៅណាទាំងក្តិតអាខ្មៅទាំងផ្លោកណារៀននិយាយអ្វីឲ្យតម្លៃខ្លួនឯងផងអាភ្លើធ្វើចេះណាបើឲ្យភ្លើទេកុំធ្វើចេះណាមកអាខួរថោកហើយនឹងក៏អស់ចាស្អីគេតើដៀលគេសឹកតែនៅវិភាកបាយកកបាយក្តាំងចាស់ម៉ែឯងនឹងអ្នកវិភាកអីគេដែរហ៎អាចុយម្រៃឯងហ្នឹងហ៎អាអ្នកវិភាកឈាមឆ្កែតិចចេញមកឃ្លីបហ្នឹងគេឲ្យប្រហែលអាចុយម្រៃណាមកឃ្លីបនេះគេឲ្យឡើងប្រហែលតាប់មេតាបូលហ៎ណាចេញមកឃ្លីបមកឃ្លីបនឹងគេឲ្យឯងប្រមាណចាណាគេឲ្យឯងប្រមាណអាឈាមថោកច្រាស់លុយពីពលរដ្ឋតែឯងអត់បានការពារសុខភាពប្រជាពលរដ្ឋទេហើយឯងអត់បានការពារសុខភាពបរណភាពរបស់ប្រទេសទេឯងការពារសុខភាពណាតែរាជរដ្ឋាភិបាលតែប៉ុណ្ណោះហើយឯងកុំភ្លេចណាប្រជាពលរដ្ឋដែលចេញរត់ចំណាក់ទៅក្រៅប្រទេសខ្លះតែធ្វើការតាមបណ្ដាប្រទេសផ្សេងផ្សេងបងពុនជួនរត់អាខួរឆ្កែដើម្បីឲ្យទៅដួយម៉ែឯងច្រាស់ច្រមនឹងចុកកូនចៅនេះបានប្រាក់ខែរាល់ថ្ងៃនេះអាចុយម្រាយហើយមានច្រាស់ច្រមរាល់ថ្ងៃបានមកពីណាអាឈាមថោកហឹមអពុផ្លាស់សួស្ដីចាហឹមមានច្រាស់មានច្រមមកទល់រាល់ថ្ងៃនេះហ៎គ្រប់មិនគ្រប់មិនចង់គ្រប់ផងនេះហើយបានមកពីណាអាឈាមថោកហ៎មកអាចារ្យឈាមឆ្កែណាដៀលគេសិតអ្នកវិភាកបាយកកបាយក្តាំងណាត្រូវហើយពូជសាសខ្មែរអញមិនអាចភ្លេចបាយកកបាយក្តាំងជាលក់ប្រហុកជាលក់អំបិលហ្នឹងទេអំបិលជាលក់អំបិលប្រទេសហ្នឹងទេយល់ទេប៉ុន្តែសុំឲ្យមានច្រាស់គ្រប់គ្រាន់កុំឲ្យអត់ច្រាស់ដោយឯងធ្វើតាមមន្ត្រីតួនាទីណានៅក្នុងមន្ត្រីនៅក្នុងជួររាជការមួយទាំងមូលច្រាស់មិនចាំគ្រប់ផងហើយមកប្រៀបធៀបអីគេអ្នកវិភាគបាយកកបាយក្តាំងចេញទៅក្រៅប្រទេសហើយមកប្រទេសគេមើលណាប្រទេសគេគេរស់របៀបបែបម៉េចណាអាចារ្យឈាមឆ្កែហឹមចេញមកព្រុសតិចគេតឡើងសាក់ឡើងដល់ផ្កាយមួយអាចារ្យពៀនវាំងណ
ណាអញកើតតែភាសាអញ្ចឹងអញ្ចឹងហើយនិយាយចេញមករួចអ្ហាណាក្លាសរអួតបើសិនជាមានសង្គ្រាមហើយវាយទៅយកដីពួកអស់លោកនេះមានសង្គ្រាមរួមបងដលេអុយសេចក្តីបលចូលឋានរੂប្រែអស់ហើយចាប់តពួកខ្ញុំនេះតែត្រូវប្រើកម្លាំងណាអូកូនមីចៅកចុយណាបើកូនមីចៅកចុយឯងខ្លាចចឹងហើយបំរើតួនាទីជាមន្ត្រីសមត្ថកិច្ចធ្វើអីណាມັນត្បល់ចូលក្ដួយម៉ែឯងវិញទៅក្ដួយម៉ែឯងចំហរហូតនោះចាំម៉ែឯងវាចុះ